នៅពេលដែលយើងគ្មានខ្សែគ្មានខ្នងគ្មានអ្នកជ្រោមជ្រែងទើបយើងយល់ច្បាស់ពីតម្លៃនៃការខិតខំប្រឹងប្រែងដោយខ្លួនឯងយើងកើតមកគ្មានខ្សែគ្មានខ្នងគ្មានអ្នកជ្រោមជ្រែងត្រូវខំមាត់ខ្ទប់តិចសំងំធ្វើរឿងឲ្យបានច្រើនជាងមនុស្សធម្មតាអ្នកខ្លះគ្នាទើបតែអាយុ20 20ជាងទេប៉ុន្តែដោយសារតែអត់មានខ្សែអត់មានខ្នងជីវិតគ្នាត្រូវតស៊ូមែនតើប្រឹងស្ទើរតែគ្មានពេលសម្រាកឯង ខួរក្បាលទើបតែអាយុ20ឯងប៉ុន្តែទំនួលខុសត្រូវនឹងការគិតប្រៀបដូចជាមនុស្សអាយុ30 40 50អញ្ចឹងពេលខ្លះមើលរំលងចោលរឿងសបាយជាច្រើននៅក្នុងវ័យដែលគេកំពុងតែសបាយដោយសារតែទំនួលខុសត្រូវនៃជីវិតផឹកស៊ីច្រៀងរាំដើរហើរពេលខ្លះគ្នាត្រូវមើលរំលងចោលទាំងអស់ដោយសារអីអត់មានពេលវេលាទៅធ្វើរឿងទាំងអស់ហ្នឹងទេ អ្នកខ្លះឃើញយើងមិនសូវទំនេរឃើញយើងមិនសូវមានពេលសប្បាយដើរហើរផឹកស៊ីគេសើចចំអកយើងគេថាយើងរវល់ជាងឯកឧត្តមទៀតតែគេមើលមិនដឹងទេថាជីវិតអ្នកគ្មានខ្នងគ្មានខ្សែក្បាលមួយតែឯងទំហំនៃការប្រឹងប្រែងគឺមានទំហំធំធេងប៉ុណ្ណាពេលខ្លះប្រឹងស្ទើរតែគ្មានពេលដេកគិតចង់ផ្ទុះខួរហើយអ្វីគេកំពុងសប្បាយវ័យឯងចាប់ផ្ដើមគិតរឿងចំណូលគិតរឿងគ្រួសារគិតរឿងសេដ្ឋកិច្ចគិតរឿងជីវភាពព្រោះតែយើងអត់មានអ្នកជ្រោមជ្រែងអញ្ចឹងហើយជីវិតពិតជាតឹងខ្លាំងជាងគេមែនតើយើងគ្មានខ្នងយើងគ្មានខ្សែយើងគ្មានអ្នកជ្រោមជ្រែងដូចគេទេអញ្ចឹងហើយយើងត្រូវតែខំប្រឹងឲ្យខ្លាំងជាងគេយើងគ្មានអ្នកជ្រោមជ្រែងដូចគេវាហត់ជាងគេបន្តិចមែនតែយើងកុំបដោយខ្លួនឯងឲ្យរស់នៅលំបាកលំបិនដោយខ្វះការតស៊ូឲ្យសោះយើងមានសម្ពាធច្រើនណាស់ដែលត្រូវដោះជីវិតយើងមានសម្ពាធរៀងរៀងខ្លួនកុំយកជីវិតខ្លួនឯងទៅប្រៀបធៀបជាមួយជីវិតនរណាម្នាក់រៀនរស់ដោយមោទនភាពជាមួយនឹងការខិតខំប្រឹងប្រែងរបស់យើងរីករាយជាមួយនឹងភាពរឹងមាំដែលខ្លួនឯងកំពុងមានរស់ឲ្យរឹងមាំបំផុតទើបយើងអាចជំនះនៅឧបសគ្គជីវិតធំធំដែលយើងនឹងជួបប្រទះទៅថ្ងៃមុខហើយអត់មាននរណាម្នាក់អាចប្រមាថមើលងាយជីវិតរបស់យើងបានទេ បើសិនជាបងប្អូនទាំងអស់គ្នាអត់ទាន់ស្គាល់ហាងលក់ទូរស័ព្ទដៃគ្នាយើង VIP ទេនេះគឺជាសាខាថ្មីរបស់ហាងលក់ទូរស័ព្ទដៃគ្នាយើង VIP បងប្អូនអាចអញ្ជើញមកពីសាខាចាស់ត្រឹមតែចម្ងាយប្រហែលជា100ម៉ែត្រទេបងប្អូនងាកទាំងឆ្វេងដៃឃើញសាខាធំមែនទែនគឺគ្នាយើង VIP នៅទីនេះមានលក់សុទ្ធតែអីវ៉ាន់ grade A ហើយនិងថ្មីប្រអប់ជាពិសេសនោះមានការធានារហូតដល់1ឆ្នាំពេញតែម្ដង។